ាប្រកួតគូទី1ទឹកទី1 Hello, hello. บาบกกระหอบไรเทรนมัดสนามมัดเทรนสนามวิ่งกลากรอบแขนกีมันเจ็บบกกคิวกลับจ่ายจุกวงเทรนมัดเทรนสนามมัดเทรนสนามทองบาจึงจับออมจ่ายจุกวงจ่ายจุกวงจ่ายจุกวงบกกลากรอบสามกบบาบกกระหอบมาพิคแขนมันดีมันเจ็บก็สប្រកួតតែ3ទឹកទេបាទមានប្រមាណបញ្ចេញអស់កូនប្រឹងប្រែងបញ្ចេញអាវុធរបស់បានច្រើនបាននេះជាបណ្ដាលត្រោត្រាលទំពាំងស្នងរស្មីមកកណ្ដាលបន្តការប្រកួតអត់ស្ដាំស្ដាំសងមកវិញរិចឆ្វេងមកស្ដាំមកឆ្វេងស្ដាំសងអូយទឹកទី1នេះក្លាកោបង្គោលក្រហមជីយើងប្រាប់ពោះកាយមួយរបស់បង្គោលខៀវចាក់ជង្គង់ស្ដាំចាក់ជង្គង់ស្ដាំមួយទៀតរបស់ក្លាកោ3កប់លោកអញ្ញាកណ្ដាលញែកក្លាកោទាំង2មកដល់បន្តការប្រកួតបាទនៅក្នុងទឹកទី1នៅឡើយបាទបាទទឹកទី1នេះកីឡាករបង្កក្រហមជួបជុំព្រៀងចាក់ជង្គង់ចាក់ជង្គង់ទៅបោកកីឡាករបង្កក្រហមមកទួលមកលើទៅ2 3កុកបង្កក្រហមមកពីខេត្តបន្ទាយមានជ័យបាទលោកសុផលកីឡាករខេត្តសៀមរាបយ៉ាងជាយកាយទៀតលោកអ្នកកណ្ដាលលោកហេងមិនខ្ជិញញៃកីឡាករទាំង2មកដល់បន្តការប្រកួតរិទ្ធិមកកៃស្នាមបីកៃស្នាមមកស្នាមសងរិទ្ធិមកស្នាមឆ្វេងស្នាមបីកៃឆ្វេងស្នាមចប់ទឹកទី1បាទទឹកទី1នេះគេថាកីឡាករបង្គោលខៀវបាទធ្វើសាក់ឲ្យបង្គោលក្រហមកីឡាករ3កុកមិនធម្មតាបាទកីឡាករមកពីសមាគមកីឡាប្រដាល់ខេត្តបន្ទាយមានជ័យបាទបង្គោលខៀវថាទុកឲ្យ3កុកបាទធ្វើភ្ជុះភ្លៀងសិនទៅទឹកទី1បាទបាទឆ្លៀងក្នុងឱកាសនេះខ្ញុំបាទក៏សូមបាទថ្លែងអំណរគុណដល់ម្ចាស់ឧបត្ថម្ភធំគឺបាទផ្សារកុងតឺន័រផាមដែលលោកបានឧបត្ថម្ភដល់ការប្រកួតកីឡាប្រដាល់ទាំងស្រុងបាទនៅក្នុងទីនេះហើយដូច្នេះហើយសូមអញ្ជើញបងប្អូនប្រិមត្តទស្សនិកជនចូលរួមបាទភាសាភោជនីយហាបានច្រើនមានមហូបឆ្ងាញ់ឆ្ងាញ់មានភេសជ្ជៈតិចតិចច្រើនបងប្អូនបាទសូមគ្រប់អញ្ជើញបាទបញ្ជូនភាសាហើយបាទទស្សនាការប្រកួតកីឡាប្រដាល់ផងដែរបាទឥឡូវនេះគូទី1ទឹកទី1ក៏បានបញ្ចប់ទៅហើយរវាងកីឡាករ3កុកបង្គោលក្រហមបាទមកពីខេត្តបន្ទាយមានជ័យលោះសុផលបាទកីឡាករបង្គោលខៀវបាទកីឡាករមកពីសមាគមកីឡាប្រដាល់ខេត្តសៀមរាបហៅបាទអំណោយលើកទឹកចិត្តពីសប្បុរសជនបានឧបត្ថម្ភដល់កីឡាករគូនេះមកក្នុងម្នាក់ចំនួន5ដុល្លារបាទនៅទឹកចេញក្រៅប្រដាល់គុនខ្មែរទឹកទី2
បាទមកកោក្រហមសាមកុកនៅតែព្យាយាមបុកឆ្វេងស្ដាំបាទសុផលបើមិនចេញអាវុធទេបាទន័យថាមិនមានឱកាសទេបាទសុផលតស្ដាំសាមកុករិចឆ្វេងមកស្ដាំមកឆ្វេងស្ដាំមកសាមកុកបីកាយសងបីកាយមួយទៀតត្មោមិនរឹងចាប់អោបជាប់ចាក់គួងមកសាមកុកលោញ៉ាកដាលញ៉ៃក្រៅក៏ទៅវិញឆ្វេងបីកាយស្ដាំពុះកាយស្ដាំមួយបីកាយសងរុញក៏ខ្ទក់លោញ៉ាកដាលញ៉ៃក្រៅក៏ទៅពីទៀតបាទអ្នកឲ្យទឹកចុះក្រោមដុតឆ្វេងរបស់សាមកុកដុតស្ដាំរបស់សាមកុកមាត់ស្ដាំសងរបស់ក្រៅក៏សុផលទៅរិចឆ្វេងចាប់អោបចាក់ជួងរបស់ក្រៅក៏សាមកុកលោញ៉ាកដាលញ៉ៃក្រៅក៏ទៅពីរុញឆ្វេងមាត់ស្ដាំរបស់សាមកុកឆ្វេងមាត់ស្ដាំមួយទៀតបីកាយស្ដាំរបស់ក្រៅក៏បាទសុផលចាក់ជួងរបស់សាមកុកលោកអញ្ញាកដាលញ៉ៃក្រៅក៏ទៅពីដុតស្ដាំរបស់ក្រៅក៏សុផលចាក់ជួងរបស់សាមកុកចាក់ជួងរបស់សាមកុកចាក់ជួងរបស់សាមកុកទៀតលោកអញ្ញាកដាលញ៉ៃក្រៅក៏ទាំងពីរទៀតបាទជាយាមមិនចាញ់អាវុធរបស់ច្រើនដុតក្រោមរបស់ក្រៅក៏សាមកុករត់ចាប់អោជប់ចាក់ជួងរបស់សាមកុកលោកអញ្ញាកដាលញ៉ៃក្រៅក៏ទាំងពីរត្រូវឆ្វេងមកស្ដាំចាក់ជួងពីក្រោយរបស់ក្រៅក៏សាមកុកបាទសំកុកក្រហមមកពីខែមកទីមកជ័យល្អចូលជុំមកឆ្វេងមកស្ដាំចាប់អោចាក់ជួងទៀតដុតក្រោមមកឆ្វេងស្ដាំអូហូបាទបកកោឃីវប្រឹងប្រែងឡើងចាប់ទៅមកស្ដាំចាប់អោមិនមានអ្វីចេញលោកអញ្ញាកដាលបាទលោកហេមវិញបំបីក្លាយក៏ទាំងពីរមកកណ្ដាលបន្តការប្រកួតរត់ទៅក្រុមទៅដុតស្ដាំលាវត្តទុយរត់ឆ្វេងមកស្ដាំឆ្វេងស្ដាំចាក់ជួងយកទៅមួយមកស្ដាំដុតឆ្វេងចាក់ជើងយប់រុញក្លាយក៏សានកុកឲ្យដួលតែលោកហេមវិញជួយធ្វើអន្តរាគមន៍តន់ទៅឆ្វេងមកស្ដាំយកអបអបលចាក់ជួងរបស់ក្លាយក៏សានកុកដុតស្ដាំមកឆ្វេងស្ដាំស្ដាំសងដុតឆ្វេងបីកាយមួយរបស់ក្លាយក៏សានកុកសុផលមានតែអោបមកមុខតែប៉ុណ្ណោះបាទมันមានអ្វីចេញតបាទដុតស្ដាំមកឆ្វេងស្ដាំមកសានកុកចាក់ជួងមួយទៀតលោកអញ្ញាកណ្ដាលបំបីក្លាយក៏ទាំងពីរចាប់អោបបង្វល់ចាក់ជួងរបស់ក្លាយក៏សានកុកសុផលដុតខ្យល់មិនដល់សាមកុកចាប់កាត់ចាមជើងចាប់ជើងជួយបីកាយស្ដាំមួយលោកអញ្ញាកណ្ដាលចាប់ទឹកទី2បាទប្រកួត3ទឹកប៉ុន្តែបកគៀវថាចាំទឹកទី4បានបញ្ចេញវត្តអាវុធបាទអូហូហូយលោកមុខសៀមរាបហើយលោកខ្ញុំមិនដឹកបាទខ្ញុំបាទជំនួសមកឲ្យកីឡាករទាំងពីរសូមថ្លែងអំណរគុណដល់សប្បុរសជនបាទដែលលោកបានជួយឧបត្ថម្ភនិងលើកទឹកចិត្តដល់កីឡាករយើងបាទសូមឲ្យលោកមានអាយុបាទយឺនយូរបាទមានសុខភាពល្អនិងសំណាងល្អជួយនៅពុទ្ធពរទាំងឡាយ4ប្រការបាទសូមអរគុណច្រើនបាទបាទប្រិមត្តនិកជនបាទសូមរំជើញបាទបាទបាទជួយលើកទឹកចិត្តដល់កីឡាករយើងបាទ1000 2500 200ក៏ដោយបាទឲ្យតែឧបត្ថម្ភខ្ញុំបាទនឹងប្រកាសជូនបាទនេះជាការបាទចៃរំលែកបាទសិល្បៈនៃការចៃរំលែកដល់កីឡាករយើងឥឡូវនេះបាទយើងឈានចូលដល់ការបាទក្នុងទឹកទី3នៅពេលបន្តិចទៀតនេះហើយបាទបង្គោលក្រហមមកកីឡាករ3កុកបាទកីឡាករមក2បាទសមាគមកីឡាប្រដាល់ខេត្តបន្ទាយមានជ័យរីឯបង្គោលខៀវបាទកីឡាករលោះសុផលមកពីសមាគមកីឡាប្រដាល់ខេត្តសៀមរាបបាទអឡបាទអំណរយលើកទឹកចិត្តពីសប្បុរសជនទៀតហើយបាទបានធ្វើអំណរបាទលើកទឹកចិត្តដល់កីឡាករគូនេះក្នុងម្នាក់ចំនួន 10,000 រៀលបាទអឺស៊ីងែនកាស៊ីងែនជូឡាវកសុភយោពុទ្ធិសាបាទសូមថ្លែងអំណរគុណដល់លោកស្រីបានឧបត្ថម្ភដល់កីឡាករគូនេះក្នុងម្នាក់ចំនួន
$5 បាទទឹកទី3ជាទឹកផ្ដាច់ព្រាត់បាទគូទី1ទឹកទី3ជាទឹកផ្ដាច់ព្រាត់បង្កប់ក្រុមកីឡាករ3ក្រុមរែកឆ្វេងមាត់ស្ដាំមាត់ឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំបាទ3ក្រុមមិនបញ្ហាចាក់ជង្គង់មក3ក្រុមចាក់ជង្គង់សមកកីឡាករសម្ព័ន្ធចាក់ជង្គង់មក3ក្រុមលោកអញ្ញាកណ្ដាលញែកកីឡាករទាំង2ទៀតក្រុមចូលបីឆ្វេងស្ដាំទីចាក់ជង្គង់មក3ក្រុមមាត់ឆ្វេងស្ដាំមួយទៀតចាប់អោបង្វិលបោកកីឡាករ3ក្រុមឲ្យដួលមកនៅទី2មកស្ដាំមកសុផលត្រឹកឆ្វេងត្រឹកឆ្វេងចាក់ជង្គង់មក3ក្រុមលោកអញ្ញាកណ្ដាលញែកកីឡាករទាំង2ទៀតបាទជួយមកស្ដាំបាទអំណោយលើកទឹកចិត្តទៀតហើយពីបាទអ្នកស្រីបាទឧបត្ថម្ភដល់កីឡាករគុកនេះក្នុងម្នាក់ចំនួន $5បាទចូលដល់ទី3ប៉ាត់ឆ្វេងទឹកធាក់ទៅរបស់កីឡាករសុផលសុផលកតស្ដាំវៃកៃស្ដាំតែមិនចូលលោកយកកណ្ដាលលោកហេងមិនជិញញ៉ៃកីឡាករទាំង2រិតស្ដាំមួយទៀតអើចូលចាប់អោបចូលលោកយកកណ្ដាលបបៃកីឡាករទាំង2បកកោខៀវហួសពេលហើយបាទប្រកួតថា3ទឹកចាប់ប៉ុណ្ណោះបាទកតស្ដាំមិនត្រូវវាមិនជិញទឹកស្ដាំមួយទៀតម៉ាត់ឆ្វេងស្ដាំហើយក៏ចាប់អោបចាក់ជង្គង់លោកហេងមិនជិញញ៉ៃកីឡាករទាំង2បាទបន្តការប្រកួតតាមគប់ដល់ចូលចាក់ជង្គង់របស់កីឡាករសុផលតាក់ស្ដាំរបស់កីឡាករសុផលបាទសម្រាប់ចូលចាប់អោបចប់ជិះយាមបោកលោកអ្នកកណ្ដាលញែកកីឡាករទាំង2ទៀតបាទចូលរបស់កីឡាករ3គប់តាក់ស្ដាំមាត់ឆ្វេងស្ដាំរបស់3គប់ពុះកាយមួយរុកកាយមួយទៀតរបស់កីឡាករ3គប់អាយលោកអ្នកកណ្ដាលទីកីឡាករទី2ទឹកស្ដាំកាត់មាត់ឆ្វេងស្ដាំចូលបោកមកបោកបោកដួលលោកអ្នកកណ្ដាលញែកកីឡាករទី2ទៀតបាទអាយកឡូបំរុងលោកចតរបស់សាមកុកយកទប់មាត់ឆ្វេងស្ដាំទឹកស្ដាំសាមកុកកោហោឡោះលើទៀតសាមកុកចាំទីកីឡាករមកកណ្ដាលទៀតរបស់កីឡាករបលូវហេមន្ទីចាំគាត់សម្រាប់ចូលមាត់ស្ដាំមាត់ឆ្វេងមួយទៀតតែមិនត្រូវលោកអញ្ញាកណ្ដាលក៏បំបីកីឡាករទាំងពីរចប់ទឹកផ្ដាច់ព្រាត់ទៅហើយលទ្ធផលជាផ្លូវការបានទៅលើកីឡាករបង្គោលក្រហមជានឹងទទួលជ័យជំនះដល់ពិន្ទុ